ងប្អូនអត់ដឹងធ្វើម្ហូបអីពិសាបាយអញមើលមុខម្ហូបនេះបានងាយស្រួលធ្វើរសជាតិឈ្ងុយឆ្ងាញ់ពិសាតែម្ដងចាសំខាន់ជាងគេចាយពេលតិចចាតុងវេលានេះខ្ញុំមានច្រើនទេសម្រាប់ចិត្តប្របានចូលមើលវីដេអូនេះខ្ញុំហូតតចាប់ហើយពេញចិត្តជួយ like comment និង share នេះខ្ញុំអ្នកមួយផងជាចំបងខ្ញុំសូមជូនពរពុកម៉ែប្អូនទទួលទានរស់ស៊ីមានបានមានក្តីសុខក្នុងផ្លូវទៅផ្លូវមកសំខាន់ជាងគេគឺសុខភាពល្អតែម្ដងចាអរគុណច្រើនតាមជួបគ្នាក្នុងវីដេអូណាជំរាបសួរពុកម៉ែប្អូនពុកមីងតាសុខសប្បាយជាទេចាថ្ងៃនេះខ្ញុំចង់បង្ហាញពុកម៉ែបងប្អូនធ្វើម្ហូបមួយទៀតមានរសជាតិឈ្ងុយឆ្ងាញ់ពិសាហើយលឿនតែម្ដងចាតោះយកទៅមើលទាំងអស់គ្នាថាខ្ញុំធ្វើម្ហូបអីចឹងជាចំណងសូមជូនពរពុកម៉ែបងប្អូនទទួលទានរស់ស៊ីមានបានមានក្តីសុខក្នុងផ្លូវទៅផ្លូវមកសំខាន់នេះគឺសុខភាពល្អតែម្ដងទាំងគ្រប់ក្រុមគ្រួសារចាបើពេញចិត្តវីដេអូនេះខ្ញុំកុំភ្លេចជួយ like comment និង share នេះខ្ញុំអ្នកមួយផងសំណពចិត្តទាំងអស់គ្នាចាក្នុងនេះខ្ញុំរៀបរាប់អស់ហើយយកទៅមើលទាំងអស់គ្នាថាខ្ញុំធ្វើម្ហូបអីចឹងចាក្នុងអរគុណចាតោះយើងទៅមើលទាំងអស់គ្នាណាចាសជាចំបងខ្ញុំមានត្រីស៊ីលេមួយចឹងមកបងប្អូនចាសយើងកាត់ជាដុំជាដុំណាចាសត្រីនេះមានឆ្អឹងតិចចាសប្រយ័ត្នមែនតើបងប្អូនធ្វើមិនយកឆ្អឹងចេញឲ្យអស់មកចាសកាត់ជាដុំចឹងសំណាប់ចិត្តចាសចាសពេលយើងកាត់ហើយតើយើងដាក់ក្នុងនេះមួយចឹងទៅយើងស្រួលច្បល់សំណាប់ចិត្តចាសចាសនេះជាអំបិលម្រេចដែលខ្ញុំលេហើយដាក់ចូលបន្តិចទៅអំបិលម្រេចសំទុំបងទេប្រេងខ្យងបន្តិចទៅអូខេចាទឹកស៊ីអ៊ីវមិនតិចទៅតិចបានទេណាបងប្អូនចាកុំឲ្យប្រៃពេកចាព្រោះយើងដាក់អំបិលម្រេចហើយអញ្ចឹងណាអំបិលម្រេចបងទេចាខ្ញុំយកច្រឡំមាត់ស្កប់ញ៉ាំមានស្កទេខ្ញុំដាក់ស្កកាហ្វេ2ដុំណាចាវិចេងបន្តិចទៅចាបងប្អូនមានខ្ទឹមស្រស់ខ្ញុំខ្ទឹមស្រស់ដាក់ចូលទឹកខ្ទឹមសយើងតែខ្ញុំមានខ្ទឹមនេះទៀតខ្ញុំដាក់ខ្ទឹមស្ងួតទៅចាអញ្ចឹងទៅយើងច្បល់ចូលគ្នាចាចាប់ពេលយើងលេងចូលគ្នាចឹងហើយនាងខ្ញុំដាក់ទឹកស៊ីស្ងួតចូលបន្តិចចាអញ្ចឹងទៅក៏នាងខ្ញុំដាក់ម្សៅបំពងចូលបន្តិចដែរចាំម្សៅបំពងមួយសភាបាយទៅបើមួយពីដាក់កន្លះចាំមួយសភាបាយកន្លះបើម្សៅបំពងបងប្អូនយកម្សៅម៉ាក់អីក៏បានដែរចាអ្នកសប្បាយវាកាន់គ្នាអញ្ចឹងណាចាំម្ហូបនេះដូចថាឆ្ងាញ់ហ្មងប្រមាណបងប្អូនចាដូចថាវាមានជាតិប៉ាប់នៅក្នុងហ្នឹងបន្តិចសំណប់ចិត្តចាពេលយើងបងទៅញ៉ាំទៅស្រួយស្រឹបអញ្ចឹងអូយឆ្ងាញ់ចាប៉ុន្តែបងប្អូនមិនចាំអំបិលបន្តិចបន្តិចពួកឯងខ្លាចអូនអូនតែតូចតូចតែគាត់ចេះញ៉ាំហល់ចាប៉ុន្តែកូនប្រុសនេះខ្ញុំក៏ដាក់ញ៉ាំបានចាវាសើហល់មកល្មមមកឆ្ងាញ់អញ្ចឹងហ្មងចាចាំប៉ុណ្ណឹងយកទៅបំពងមកនេះសំណប់ចិត្តចាអូបឡាចានេះខ្លាញ់ខ្ញុំខ្លាញ់ខ្ញុំខ្លាញ់ចាស់ហើយណាដូចថាបងប្អូនម្យ៉ាងតិចអីខ្លាញ់នេះខ្ញុំបំពងមួនមុនហ្នឹងតិចចឹងដល់ពេលអញ្ចឹងទៅរៀងប៉ាកឡើងពណ៌អសស្អាតតិចវាអាចខ្ទុះបានអញ្ចឹងណាបើសិនជាបងប្អូនមានខ្លាញ់ថ្មីអត់ខ្ទុះទេចាប៉ុន្តែខ្ញុំបានសាអីចាចាយើងមើលអញ្ចឹងមកថាខ្លាញ់ផងនេះក្តៅក្តៃដាក់ចកឹះអញ្ចឹងមកតើវាម្លាប់ពពុះមកមានន័យថានេះឯងចាមានន័យថាឃើញមកពពុះឃើញទេចាមានន័យថាវាក្តៅហើយចាអញ្ចឹងទៅយើងដាក់ត្រីចូលទៅអត់ខ្ទុះដែរខ្ទុះបន្តិចបងប្អូនធ្វើមុខម្ហូបនេះអាចធ្វើជាមួយសាច់មាន់ក៏បានធ្វើជាមួយបកាក៏បានដែរចាចាចាត្រីផនយើងឆ្អិនហើយកន្លងពណ៌ស្អាតដែរយើងអាចយកចេញបានទេណាសំណប់ចិត្តចាចាម្ហូបផនយើងឆ្អិនហើយសំណប់ចិត្តទាំងអស់គ្នាយើងអាចញ៉ាំជាមួយទឹកសាឡាពេញប៉ះហ្នឹងទៅចាឆ្ងាញ់តែម្ដងចាអរគុណច្រើនដែលបងប្អូនតាមវីដេអូខ្ញុំរហូតដល់ចប់ចាជម្រាបលាចាំជួបគ្នាវីដេអូក្រោយៗទៀតណាប្រិមត្តបាយបាយ